ីមិត្តជាទីមេត្រីដោយសារភ្លើងប្រច័ណ្ឌសម្លាប់បរិសម្នាក់ដោយកាត់ក្បាលខ្វាត់ខ្លួន2អ្នកប្តីប្រពន្ធជនសង្ស័យ2អ្នកប្តីប្រពន្ធត្រូវបាននគរបាលព្រំត្តនក្រសួងមហាផ្ទៃស្រាវជ្រាវខ្វាត់ខ្លួននៅព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2023នៅចំណុចផ្លូវលេខ130សង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញពាក់ព័ន្ធនឹងករណីឃាតកម្មសម្លាប់បរិសម្នាក់ក្នុងសភាពដាច់ក្បាលចេញពីស្មានិងមានស្នាមរបួសពេញខ្លួននៅកន្លែងលៀងឡានដែលទុកចោលក្នុងខណ្ឌអង្គរកាលពីជាង1ខែមុនជនសង្ស័យទី1មានឈ្មោះពេជ្រជីវ័នអាយុ38ឆ្នាំមុខរបរជាងសំណង់និងស្ត្រីជាប្រពន្ធមានឈ្មោះដាយ៉ាអាយុ30ឆ្នាំសមត្ថកិច្ចបានបញ្ជាក់ថាក្រោយពីធ្វើការសាកសួរជនសង្ស័យមានឈ្មោះពេជ្រជីវ័នបានសារភាពថាខ្លួនពិតជាបានកាប់ជនរងគ្រោះដាច់ក្បាលពិតមែនដោយសារតែការប្រច័ណ្ឌសូមរំលឹកថាកាលពីព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2022មានករណីប្រទះឃើញសពបុរសម្នាក់ដេកស្លាប់ក្នុងថ្លុកឈាមក្នុងកន្លែងលាងរថយន្តស្ថិតនៅជិតច្រកចូលផ្សារទំនើបជីបម៉ង់50ម៉ែត្រភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញជាករណីឃាតកម្មមួយដែលជនសង្ស័យធ្វើការកាត់ក្បាលជនរងគ្រោះនោះឥឡូវនេះចាប់បានឃាតករហើយដោយជាងមួយខែគឺធ្វើឲ្យសមត្ថកិច្ចខ្វាត់ខ្លួនបានដោយខ្វាត់បានប្តីម្នាក់ហើយនិងប្រពន្ធម្នាក់ដែលបុរសជាប្តីបានសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពកាត់ក្បាលរបស់ជនរងគ្រោះពិតមែនចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា